ចេះ digital marketing គឺដោយសារតែខ្ញុំរៀនខ្លួនឯងដោយសារតែក្នុងអំឡុងពេលដែលខ្ញុំរៀនសាកលហ្នឹងមុខវិជ្ជា digital marketing គឺអត់ទាន់មានទេអញ្ចឹងខ្ញុំចេះ digital marketing គឺក្នុងអំឡុងពេលដែលខ្ញុំចេញធ្វើការមកអញ្ចឹងគេសួរថាចេះពីកន្លែងធ្វើការហ្នឹងមិនមែនចេះដោយសាររៀនខ្លួនឯងប៉ុណ្ណឹងអូខេអញ្ចឹងស្ដាប់ខ្ញុំសិនណាតែឮថាការងារបង្រៀនមនុស្សហ៎ចឹងនៅក្នុងអំឡុងពេលដែលខ្ញុំធ្វើការហ្នឹងខ្ញុំបានជួបបងជាច្រើនតែពេលដែលយើងចូលធ្វើការគឺគាត់តែងតែប្រើយើងឲ្យធ្វើការនេះធ្វើការនោះគាត់តែទាំងអស់ហ្នឹងហើយជាបទពិសោធន៍ដែលយើងទទួលបានពីក្នុងអំឡុងធ្វើការងារអ្វីដែលពួកគាត់ណែនាំយើងគឺសិតតែជាអ្វីដែលយើងបានរៀនសូត្រពីពួកគាត់មិនមែនមានន័យថាតើតែយើងអង្គុយនៅផ្ទះរៀនខ្លួនឯងក៏យល់អីតែខ្លួនឯងបានគេហៅថាចេះខ្លួនឯងទេខ្ញុំឧទាហរណ៍ដូចជាការចូលធ្វើការជា internship ការចូលធ្វើការជា internship មានន័យថាជាបុគ្គលិកហាត់ការអញ្ចឹងមិនមែនទៅដល់ពួកគាត់ត្រូវតែបង្រៀនយើងទេគឺនៅពេលដែលយើងចូលធ្វើការគឺគាត់តែងតែហៅយើងឲ្យធ្វើការនេះធ្វើការងារនេះឬក៏ជួយការងារពួកគាត់ដើម្បីការងារពួកគាត់មានប្រសិទ្ធភាពអំឡុងពេលដែលយើងធ្វើការងារជា internship ហ្នឹងគឺយើងត្រូវចេះស្វែងយល់ខ្លួនឯងបន្ថែមពីអ្វីដែលពួកគាត់បានបង្ហាញពីអ្វីពួកគាត់បានបរៀនអញ្ចឹងយើងស្វែងរកអីដែលថ្មីក៏ដូចជាបង្កើតឱកាសខ្លួនឯងឲ្យស្វែងយល់ពីអ្វីដែលមាននៅក្នុង office យើងក៏ដូចជាកន្លែងធ្វើការយើងហ្នឹងអញ្ចឹងអាហ្នឹងហើយគឺជាការរៀនដល់ខ្លួនឯងហើយពួកគាត់នឹងចាំសង្កេតយើងហើយបើសិនបើការធ្វើការរបស់យើងហ្នឹងយើងចេះស្វែងយល់ដល់ខ្លួនឯងមាន idea ថ្មីអញ្ចឹងថ្ងៃក្រោយទៅពួកយើងនឹងមានឱកាសក្លាយជាបុគ្គលិកពិសេសថាទាំងអស់ហ្នឹងហើយគឺជាអ្វីដែលខ្ញុំក្លាយជា digital marketing ដូចសប្តាហ៍ហ្នឹង